ប្រម៉ូសិនថ្មីពី Parkland Condo TK ការផ្ដល់ជូនមិនមែន1មិនមែន2គឺ3 Triple Win ការផ្ដល់ជូនទី1 Free សេវាថែទាំ Condo ពេញ1ឆ្នាំការផ្ដល់ជូនទី2ឈុតអេឡិចត្រូនិកដែលមានតម្លៃរហូតដល់ $2,500ការផ្ដល់ជូនទី3បង់ប្រាក់ប្រចាំខែដែលឥតការប្រាក់រហូតដល់3ឆ្នាំសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ0619972888Parkland Condo TK មួយជំហានទៅកាន់ការរស់នៅបែបថ្មី